ុទ្ធោអ៊ុយក្រែនកំពុងចាញ់សង្គ្រាមព្រោះតែរុស្ស៊ីមានកំភ្លើងធំច្រើនជាង10ទៅ15ដងលោកវ៉ាឌីមស្គីប៊ីស្កាយអនុប្រធានចារកម្មយោធារបស់អ៊ុយក្រែនបាននិយាយថាឥឡូវនេះអ៊ុយក្រែនកំពុងចាញ់សង្គ្រាមដោយសារតែរុស្ស៊ីមានកំភ្លើងធំច្រើនជាងអ៊ុយក្រែនរហូតដល់ទៅ10ទៅ15ដងហើយដៃគូលោកខាងលិចបានផ្ដល់អាវុធឲ្យយើងប្រហែល 10% នៃអាវុធរបស់ពួកគេលោកបានប្រាប់កាសែត The Guardian ក្នុងបទសម្ភាសន៍ថ្មីមួយថាអាយុជីវិតរបស់អ៊ុយក្រែនអាស្រ័យលើការផ្ដល់អាវុធថែមទៀតរបស់បណ្ដាប្រទេសលោកខាងលិចដោយសារតែបច្ចុប្បន្នជាសង្គ្រាមកំភ្លើងធំលោក Skibisky បាននិយាយថាក្នុងមួយថ្ងៃអ៊ុយក្រែនប្រើប្រាស់គ្រាប់បាញ់រាប់ពាន់គ្រាប់ហើយភាពជោគជ័យរបស់យើងកំពុងពឹងផ្អែកលើការផ្គត់ផ្គង់ពីលោកខាងលិចហើយបើមានការយឺតយ៉ាវនោះយើងនឹងចាញ់សង្គ្រាមរុស្ស៊ីហើយកន្លងមកអ៊ុយក្រែនធ្លាប់បានជំរុញឲ្យបណ្ដាប្រទេសលោកខាងលិចផ្ដល់អាវុធបាញ់ចម្ងាយឆ្ងាយដើម្បីការពារប្រឆាំងនឹងកំភ្លើងធំរបស់រុស្ស៊ីនៅតំបន់ដុនបាសភាគខាងកើតដែលជាបន្ទាយដ៏សំខាន់នៃចំនួនរយៈពេល15សប្តាហ៍ដែលបានសម្លាប់មនុស្សរាប់ពាន់នាក់និងរាប់លាននាក់ទៀតកំពុងផ្លាស់ទីលំនៅបច្ចុប្បន្នកងកម្លាំងរុស្ស៊ីនិងអ៊ុយក្រែនកំពុងប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅតំបន់ដុនបាសភាគខាងកើតពិសេសនៅក្នុងទីក្រុងសេវរ៉ូដូណេតដែលត្រូវបានចាត់ទុកថាមានសារៈសំខាន់ចំពោះយុទ្ធសាស្ត្ររបស់រុស្ស៊ីនៅភាគខាងកើតហើយវាក៏សម្រាប់ជោគវាសនារបស់តំបន់ដុនបាសផងដែរចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា